ណែខ្ញុំឃើញនាងអង្គុយនេះយូរណាស់នេះមិនចង់អង្គុយទៅពេលណាទៀតទេ ខ្ញុំគិតមួយថ្ងៃហើយខ្ញុំនៅតែគិតអត់យល់ខ្ញុំខុសអីមិនក៏គេចូលមកកុហកខ្ញុំ នាងមិនបានខុសទេអ្នកខុសគឺជាសាក់គេនៅស្ដាយក្រោយពេលដែលគេបោះបង់នាងចោលណែឆាប់ទៅបន្ទប់ទៅណានាងខ្សោយខ្លាំងណាស់នេះថ្ងៃមុនសន្លំប្រហែលសម្រាប់ផងឥឡូវមកប៉ះតង្គិចផ្លូវចិត្តទៀតណា ខ្ញុំមិនអីទេ កែកែកែមិនបានជាម៉ាក់ធរឲ្យនាងរៀបការជាមួយសាក់ចឹងកែកែមិនបានជាម៉ាក់ចិត្តត្រជាក់ម្លេះ ហើយឯងចង់ឲ្យម៉ាក់នេះក្តៅកាហាយស្រែកឡូឡាពេលដឹងថាសាក់ហើយនឹងសង្សារគេក្បត់សេកាអញ្ចឹងហ៎ តែម៉ាក់បែរជាឲ្យសាក់នេះតាក់ទងជាមួយនឹងនិចនិយាយមុខសិកាហ្មងសិកាណាគេទទួលយកបាន ពេលដែលសាក់ធ្វើបាបសេកានេះក្បត់សេកាសសនេះគិតថាម៉ាក់នេះមិនអាណិតកូនប្រសារបស់ម៉ាក់ទេហ៎ម៉ាក់មិនចេញមុខកាន់ជើងព្រោះម៉ាក់ចង់ឲ្យសេកាគេរឹងមាំរៀបការជាប្រពន្ធគ្រាន់តែប្រកបកិច្ចគ្រាន់តែប៉ុណ្្នឹងនេះវាឈឺចាប់ណាស់ហើយម៉ាក់ចង់ឲ្យគេកាន់តែរឹងមាំកាន់តែក្លាហានជាងនេះ ចុះម៉ាក់ចង់ឲ្យសិកាកាន់ការងារមែន ម៉ាក់ចិញ្ចឹមសេកានេះដូចជាឯងអញ្ចឹងតែក្មេងស្រីម្នាក់នេះគេវាស្លូតពេកតែចាប់ពីពេលនេះទៅម៉ាក់នឹងបង្រៀនសេកាឲ្យសេកាខ្លាចជាមនុស្សថ្មី ពេលនោះស័កនឹងដឹងថា គេរើសមនុស្សខុសហើយ ធ្វើអីនោះហើយផ្លែក ណែនាងស្អាតតាស្អាតតាពីលើរហូតដល់ក្រោមនេះតែមកពីនាងមិនចេះផ្លាស់ប្ដូរមិនចេះតុបតែងខ្លួនដឹងអត់នាងស្អាតខ្លាំងណាស់ ឲ្យខ្ញុំតុបតែងខ្លួនរបៀបម៉េចស្លៀកសិចស៊ីបង្ហាញលើក្រោមហ្នឹងមែនបានគេហៅថាស្អាតហើយនឹងស័ក្តិសម អើយ